រឿងខ្នើយសុបិនមនុស្សឆ្លាតមិនអង្គុយសង្កកចាំព្រេងវាសនាទេតើរឿងព្រេងវាសនានៅលើលោកយើងនេះមានពិតមែនទេអ្នកខ្លះនិយាយថាលបាយស៊ីសងវាអាស្រ័យទៅលើជោគវាសនាក៏ឈ្នះសោយក៏ចាញ់វាជារឿងចៃដន្យមិនអាចដឹងជីវុនបានទេហើយក៏មិនអាចបញ្ជាវាបានដែរអ្នកខ្លះលេង10ដងចាញ់9ដងតាមមេរៀនអាចជួចដដែលដដែលជាច្រើនដំណរមកហើយមានន័យថាឱកាសអាចឈ្នះមានតិចសែនតិចបំផុតហើយបើសិនជាចង់យករឿងជោគវាសនារបៀបនេះមកធ្វើមានធ្វើបាននោះអ្នកប្រកាសជាខកខ្លួនយ៉ាងធ្ងន់ធ្ងរជាមិនខានព្រោះការគិតបែបនេះវាគ្រាន់តែជាការស្រមើស្រមៃរបស់មនុស្សម្នាក់តែប៉ុណ្ណោះការរីចម្រើនផ្នែកវិទ្យាសាស្ត្របច្ចុប្បន្នសបញ្ជាក់ឲ្យឃើញថាអ្វីៗដែលកើតនឹងរីចម្រើនឡើងសត្វតែចេញពីស្នាដៃនិងការព្យាយាមការស្រាវជ្រាវការច្នៃប្រឌិតរបស់មនុស្សទាំងអស់ហេតុនេះអ្វីដែលហៅថាព្រៃវាសនានោះប្រកបជាមិនអាចជួយអ្វីបានក្រៅពីអស់បន្លាយពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំប៉ុណ្ណោះជាពិសេសចំពោះអ្នកដែលមានបំណងស្វែងរកជោគជ័យក្នុងជីវិតគឺគេត្រូវតែពឹងពាក់លើការខិតខំជារៀងរាល់ប្រឹងប្រែងរបស់ឯងជោគជ័យឬបរាជ័យរបស់មនុស្សម្នាក់ម្នាក់មិនមែនចេះតែកើតឡើងដោយឯងទេវាមានចំណុចចាប់ផ្ដើមនិងមានចំណុចបញ្ចប់របស់វាមានតែមនុស្សម្នាក់ខ្លាំងចំណោះដែលបណ្ដាលឲ្យខ្សែជីវិតកន្លងផុតទៅជាមួយក្នុងចាំលើព្រំវាសនាចាំទេវតាប្រទៀននោះអ្នកនាំជ័យមកឲ្យឯមនុស្សឆ្លាតវិញគេពឹងផ្អែកទៅលើតការតស៊ូព្យាយាមដើម្បីជោគជ័យរបស់ខ្លួនហើយមិនដេករំពឹងរងចាំវាសនាជាដាច់ខាតកាលពីយូរលង់ណាស់មកហើយមានវត្តមានឈ្មោះថាវត្តជាហ៊ូវត្តនេះមានខ្នើយមួយធ្វើពីថ្មគុជផ្នែកខាងលើនៃខ្នើយនេះមានចោះរន្ធមួយបើសិនបាននរណាបានកាយខ្នើយនេះពេលដេកលក់ទៅគេនឹងយកសុបិនឃើញរឿងល្អល្អទាំងឡាយដែលខ្លួនពងប្រាថ្នានៅក្នុងស្រុកតាំងហួរមានឈ្មោះអ្នកជួញដូរម្នាក់ហៅយ៉ាងលីនដែលការជួញដូររបស់គេមិនសូវជាកាក់កប៉ុន្មានទេមួយថ្ងៃគេរវល់តែសញ្ជប់សញ្ជឹងរំពឹងរងចាំឲ្យព្រេងវាសនាមកដល់ដើម្បីឲ្យខ្លាចខ្លួនទៅជាសេដ្ឋីក្នុងថ្ងៃណាមួយថ្ងៃមួយយ៉ាងលីនបានមកទិញទំនិញរបស់ខ្លួនដើរពពានីលក់ហោហាតាមភូមិស្រុកផ្សេងផ្សេងដើរយូរយូរទៅគេហត់ខូសបែកញើសចូលខ្លួនសំពីនឹងស្មាកាន់តែធូនទៅធូនទៅទ្រាំណែនចង់បានហើយកំពុងតែរងចាំកន្លែងជប់សម្រាប់ស្រាប់នោះផងគេក៏មកដល់វត្តជាវហួរល្មមយ៉ាងនិនក៏សម្រាប់ចិត្តចូលក្នុងវត្តដើម្បីសម្រាប់យកកម្លាំងយ៉ាងនិនដើរចូលក្នុងព្រះវិហារគុំបងបនស្រន់ចំពោះព្រះពុទ្ធព្រះបដិមាករសូមព្រះអង្គជួយបណ្ដាលឲ្យទូព្រះមង្គមមានជោគវាសនាបានប្រែក្លាយទៅជាមហាសេដ្ឋីមានជីវិតរស់នៅប្រកបដោយសេចក្ដីសុខសប្បាយផងចុះចៅអធិការវត្តបានលើកពាក្យអត្ថាធិប្បាយដូច្នោះព្រះអង្គក៏បានដីកាទៅកាន់យ៉ាងលិនថាអាត្មានឹងជួយឲ្យឧបាសកបានជួបប្រទះនឹងជីវិតដែរឧបាសកពំប្រាថ្នាតើឧបាសកចង់ឃើញដែរទេយ៉ាងលីនត្រេកអរយ៉ាងខ្លាំងគេប្រញាប់សួរបញ្ជាក់បាត់ឬដែកគុនខ្ញុំកណាយល់ព្រមដែររីករាយចៅអធិការក៏ប្រកោខ្នើយគុជនោះឲ្យមកយ៉ាងលីនបើ
ើសក់ដេកសម្រាប់បន្តិចសិនចុះយ៉ាងលែនយកខ្នើយគុជនោះមកកើយបានមួយស្របក់គេក៏លងលក់យកសុបិនអណ្ដែតអណ្ដូងទៅដល់អ្វីដែលខ្លួនធ្លាប់ស្រមើស្រមៃគេសុបិនឃើញថាខ្លួនបានធ្វើដំណើរមកដល់វិមានដល់ធំស្គឹមស្កាយមួយទីនោះមានទីធ្លាដល់ធំទូលាយមានអាគារធំធំមានស្រះទឹកមានសួនច្បារប្រកបទៅដោយការចម្រុះពណ៌ក្លិនប្រអប់ឈ្ងុយឈ្ងប់មានផ្ទាំងថ្មធំមានភ្នំទឹកធ្លាក់មានទាំងសំឡេងសត្វយំជេរចាងអាចប្រែខាងក្នុងវិមានវិញតុបតែងលម្អដោយគ្រឿងល្អប្រណិតតាំងពីកៅអីតុបទូប្រដាប់ប្រដាតុបតែងស័ក្តិសមជាមួយនឹងផ្ទះអ្នកមានដែលមានឋានៈពងខ្ពស់បំផុតម្ចាស់វិមានគឺជាអញ្ញាសេនាបតីម្នាក់ដែលមានតំណែងយ៉ាងខ្ពស់ខ្ពស់ក្នុងជីវិតលោកអញ្ញាបានចេញមកស្វាគមន៍រាក់ទាក់យ៉ាងលឹងហើយនាំទៅបន្ទប់ទទួលភ្ញៀវអង្គុយពិសាគ្នាយ៉ាងស្និទ្ធស្នាលដោយសារនិស័យអ្នកទាំងពីរទៅត្រូវគ្នាល្អលោកអញ្ញាក៏សម្រេចចិត្តយកយ៉ាងលៀនធ្វើជាកូនប្រសាក្រោយមកយ៉ាងលៀនក៏ក្លាយទៅជាមន្ត្រីធំមួយមានទ្រព្យសម្បត្តិមាសពេជ្រហោហាមានភរិយាដ៏ស្រស់ស្អាតឆ្លៀវឆ្លាតព្រមទាំងកូនប្រុសដល់ទៅ6នាក់ហើយម្នាក់ម្នាក់សុទ្ធតែពូកែឆ្លាតវាងវៃទាំងអស់យ៉ាងលៀនមានជីវិតរស់នៅពោពេញទៅដោយសេចក្តីសុខគ្មានទុក្ខកង្វល់ទាំងអស់ប្រពន្ធកូនរស់នៅជួបជុំសុខដុមរមនាយ៉ាងខ្លាំងពេលវេលាកន្លងផុតទៅរាប់សិបឆ្នាំគេមិនដាននឹកគិតថានឹងត្រឡប់ទៅនៅផ្ទះដើមរបស់ខ្លួនវិញឡើយរំពេចនោះយ៉ាងលីនក៏ភញាក់ព្រឺតនឹករន្ធត់ក្នុងចិត្តជាខ្លាំងពេកដឹងខ្លួនឡើងវិញស្រាប់តែគេក្រឡេកឃើញខ្លួនឯងកំពុងតែដេកកើខ្នើយគុជនៅក្នុងវត្តនៅឡើយសបិនដ៏អស្ចារ្យបានរលត់រលាយបាត់អស់រលីងអ្វីដែលមាននៅក្បែរខ្លួនគឺអេវ៉ាន់មួយពំនោកធំដែលសេះសល់លក់មិនទាន់អស់យ៉ាងលីនដកដង្ហើមធំក្រវីក្បាលដោយក្តីសោកស្ដាយអំពីអ្វីដែលខ្លួនបានយកសបិនការពីពេលមុននេះបន្តិចជីវិតដែលប្រកបទៅដោយផាសុកភាពអ្វីក៏ប៉ុន្តែវាកើតដោយសារតែយើងត្រូវមានការស្រមើស្រមៃដ៏ល្អផងផងជាមុនក៏ពិតមែនតែវាចាំបាច់ត្រូវតែពឹងផ្អែកទៅលើការតស៊ូព្យាយាមយ៉ាងសុខស្វាយផងដែរទឹកដីសម័យអាចអ្នកមកក្នុងកណ្ដាប់ដៃយើងបានព្រោះដូចជាពំនោតស៊ូក៏មកសម្រាប់ដូច្នេះដែរព្រោះថាអ្វីៗគ្រប់យ៉ាងនឹងអាចសម្រេចបានសុទ្ធតែអាស្រ័យទៅលើការពុះពៀតស៊ូព្យាយាមទាំងអស់នឹងឯងកុំយល់ច្រឡំទៅលើព្រេងវាសនាកុំសង្ឃឹមចាំត្រង់ទទួលលៀបពីជោគវាសនារបស់អ្នកដទៃមានតែការពុះពៀតឧស្សាហ៍ព្យាយាមទាំងពេញចំហឹងដល់ខ្លួនឯងតែប៉ុណ្ណោះទើបធ្វើឲ្យបំណងប្រាថ្នាឬភាពស្រមើស្រមៃរបស់យើងក្លាយជាការពិតដែលមិនអាចមានអ្នកណាមកដណ្ដើមពី